ួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀបធ្វើ matcha drink ដោយមិនចាំបាច់ដាក់ដោះគោឬមួយក៏ស្ករដូច្នេះគឺវា healthy តែម្ដងហើយអត្ថប្រយោជន៍របស់ matcha គឺវាមានច្រើនវាមាន antioxidant ហើយវាក៏ជួយកាត់បន្ថយភាពក្តៅក្នុងរួមទាំងវាជួយថែរក្សាសុខភាពបេះដូងរបស់យើងផងដែរហើយចំពោះអ្នកដែលចង់សម្រកគីឡូគឺ matcha ជួយឲ្យខ្លួនរបស់យើងនឹងដុតកាឡូរីបានឆាប់ចឹងអ្វីដែលយើងត្រូវការមុនដំបូងគេគឺម្សៅ matcha ហើយនឹងទឹកដូងទឹកដូងនឹងអ្នកនរអស់គ្នាអាចប្រើទឹកដូងមែនតែនក៏បានឬមួយក៏ទឹកដូងពីក្នុងកំប៉ុងឬក៏ចប់ក៏បានបន្ទាប់មកអ្នកនរអស់គ្នាយកម្សៅ matcha 2 ស្លាបព្រាកន្លះយកមកដាក់ចូលចាន matcha ហើយកូរវាដូចខ្ញុំកំពុងតែធ្វើនៅក្នុងវីដេអូអញ្ចឹងអ្នកនរអស់គ្នាកូរវារហូតតើវាឡើងពពុះពីខាងលើទូចទូចហ្នឹងណាតើតឡើងពពុះប្រហែលហ្នឹងបាន matcha ហ្នឹងរួចរាល់បន្ទាប់មកទៀតយើងយកកែវមួយហើយដាក់ទឹកកកទៅហើយចាក់ទឹកដូងចូលហើយយើងយក matcha ដែលយើងកូរអំបាញ់មិញហ្នឹងណាយកមកដាក់ចូលទៅក្នុងទឹកដូងហ្នឹងរួចរាល់ជាការស្រេចតែប៉ុណ្ណេះយើងបានភេសជ្ជៈមួយដែលជួយសុខភាពហើយឆ្ងាញ់ទៀតបើអ្នកនរគ្នាសាកធ្វើភេសជ្ជៈហ្នឹងហើយឆ្ងាញ់អ្នកនរគ្នាកុំភ្លេចជួយ subscribe ហើយនិង like វីដេអូរបស់ខ្ញុំផងអរគុណអ្នកនរគ្នាជួយគាំទ្រខ្ញុំផងបាយបាយ